ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិបរមីនថ្មីថ្មីពី channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបរមីនថ្មីដែលតក្កងទៅនឹងសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសង្ឃឹមថាអង្គការសហប្រជាជាតិនឹងធ្វើជាស្នូលក្នុងការពង្រឹងពហុភាគីនិយម សំណាក់ដីជោហ៊ុនវ៉ៃនយោបាយរដ្ឋមន្ត្រីនៅកម្ពុជាបានប្រដោតការសង្ឃឹមយ៉ាងមុតមមចំពោះការពង្រឹងពហុភាគីនិយមដែលមានអង្គការសហប្រជាជាតិជាស្នូលក្នុងការពង្រឹងសាមគ្គីភាពអន្តរជាតិដើម្បីឲ្យសហគមន៍អន្តរជាតិសម្ raiz បាននូវជ័យជំនះចំពោះវិបត្តិជំងឺកូវីដ -19 និងការជំរុញសុកស្ងតិភាពការអភិវឌ្ឍប្រកបដោយជាយរាភិបនិងវិបលភាពរួមសម្រាប់យើងទាំងអគ្នា ប្រធានភឿកគីនិយមគឺជាក្តីសង្គមរបស់យើងហើយយើងសំឡឹងមើលទៅអង្គការសិទ្ធិប្រជាជាតិដែលជាពន្លឺនៃក្តីសង្គមរបស់យើងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងបែបនេះនៅក្នុងសនរកថាថ្លែងក្នុងអង្គមហាបាស្ននាបតអង្គការសិទ្ធិប្រជាជាតិលើកទី76ពីរយៈធានីភ្នំពេញតាមប្រព័ន្ធវីដេអូនេះយប់ថ្ងៃទី25ខែកញ្ញាឆ្នាំ2021 នៅក្នុងសនារកថាថ្លែងទៅកាន់មហាបាទសន្និបាតអង្គការសហប្រជាជាតិលើកទី76សម្ដេចនាយហ៊ុនសែនបានមានប្រសាសន៍ថាពិភពលោករបស់យើងនៅតែត្រូវដោះស្រាយនៅបញ្ហាប្រឈមជាច្រើនផ្សេងទៀតក្នុងការប្រគួតប្រជែងផ្នែកភូមិសាស្ត្រនយោបាយការប្រឈមមុខដាក់គ្នារវាងមហាអំណាចសង្គ្រាមបច្ចេកវិទ្យានិងពាណិជ្ជកម្មចំនួនប្រដាប់អាវុធដណ្ដើមទឹកដី អំពើភេរវកម្មនិងអุก ්‍ර ត្តកម្មឆ្លងដែនក្នុងការប្រែប្រួលអាកាសធាតុសន្តិភាពនិងសន្តិសុខអន្តរជាតិនៅតែកំពុងទទួលរងនូវសម្ពាធធ្ងន់ធ្ងរដោយមុនណដៃលសំដេចតេជោហ៊ុនសែនបានលើកឡើងថាប្រវត្តិសាស្ត្របានប្រាប់យើងម្ដងហើយម្ដងទៀតថាការជ្រៀតជ្រែកនិងការដាក់កັນអតៃអក្រក់ជាងនេះទៅទៀតនោះគឺការបារម្ភជម្រើសយោធា ក្នុងកម្មការកំណត់នៅប្រព័ន្ធអភិបាលកិច្ចផ្សេងផ្សេងມັນមិនមែនជាតំណងស្រ័យនោះឡើយផ្ទុយទៅវិញជំរឿទាំងអស់នេះបានត្រំនាំមកនៅការបាត់បង់ជីវិតការឈឺចាប់និងຕົកវេទនាសម្រាប់មនុស្សជាតិនិងជំលោះផ្នែកសង្គមសេដ្ឋកិច្ចកាន់តែច្រើនជាងមុនតែប៉ុណ្ណោះសម្ដេចតេជោហ៊ុនសែនបានបន្តថាប្រទេសកម្ពុជាគឺជាអុបគឺជាឧទាហរណ៍ជាក់ស្ដែង ដ pues kh ែលបានឆ្លងកាត់សោកនេតកម្មអាក្រក់បំផុតហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺនាពេលបច្ចុប្បន្នយើងកំពុងតែឃើញការអនុវត្តឡើងវិញនៅគោលនយោបាយដော်ដាននេះប្រសិនបើយើងអាចចាត់ទុកជាមេរៀននៅព្រឹត្តិការថ្មីថ្មីដែលកំពុងកើតឡើងនៅអัហ្គានីស្ថាននិងព្រឹត្តិការជាច្រើនផ្សេងទៀតពីមុនការគ ੁਰ ប់នៅបំណងប្រាថ្នានៃប្រជាជាតិនីមួយនេះមួយនិងសិត របបប្រជាជនក្នុងការសម្ raiz ຈັດដោយខ្លួនឯងគឺជាគុណដំណ ্লাই មួយដ៏ធំធេងនេះហើយជាហេតុផលដែលអាចបានដែលมันអាចប្រកែកបានសម្រាប់ការពង្រឹងនៅពហុភាកីនិយមនិងកិច្ចសហប្រំន្តតែបានការអន្តរជាតិដោយផ្អែកលើច្បាប់សំឡេងដីជោនយុវរដ្ឋមន្ត្រីនៅកម្ពុជាបានលើកឡើងថាប្រទេសធំនិងតូចតែងតែមានប្រវត្តិសាស្ត្រវប្បធម៌ប្របីនៃរបៀបរបបបា រស់នៅនឹងការរៀបចំនយោបាយខុសៗគ្នាប្រទេសនីមួយៗមិនគួរត្រូវបានបង្អាក់ដំណើរដោយសារតែការដាក់ទណ្ឌកម្មជាឯកតោភាគីការហាមខ្វាត់ឬវិធីនានាការបង្ខិតបង្ខំផ្នែកសេដ្ឋកិច្ចផ្សេងទៀតដែលរំលោភបំពានលើច្បាប់អន្តរជាតិនឹងគោលការណ៍ដែលមានចែងក្នុងធម្មនុញ្ញនៃអង្គការសហប្រជាជាតិនោះឡើយ ជាមួយគ្នានេះដែរសម្តេចតេជោហ៊ុនសែនបានសង្កត់ធ្ងន់ថាការប្រែប្រួលត த ភិបនៃសតវត្សទី21ទាមទារនៅអង្គការសាសនាប្រជាជាតិមួយដែលមានតម្រង់ថ្មីនិងមានភៀបរหัสរហូនក្នុងការឆ្លើយតបអង្គការនេះត្រូវតែប្រកាន់ឲ្យបានខ្ជាប់ខ្ជួនជាងមុននៅអភិក្រមដោះស្រាយបញ្ហាតាមបែបប្រជាធិបតេយ្យប្រកបដោយបាបរិយាប័ននិងភៀបជាតំណាង ក្នុងន័យនេះប្រទេសកម្ពុជាសូមសំដែងក្នុងការគាំទ្រពេញទំហឹងចំពោះកិច្ចបខិតខំប្រឹងប្រែងប្រកបដោយភៀបបូរ៉េអសកម្មរបស់អគ្គលេខាធិការក្នុងការរៀបចំអង្គការនេះឲ្យកាន់តែមានភាពឆ្លោយតបទៅនឹងតម្រូវការរបស់ប្រទេសដែលជាសមាជិកតំណែងតំណងរាជក្រមព្រឹក្សាសន្តិសុខ អង្គបាលមហាសន្និបាតនិងអគ្គលេខាធិការរដ្ឋាភិបាលអង្គការសហប្រជាជាតិក៏ត្រូវមានការពង្រឹងឡើងវិញផងដែរក្នុងទស្សនទាននេះប្រទេសកម្ពុជាសូមធ្វើការបញ្ជាក់ជាថ្មីអំពីការគ្រប់គ្រងរបស់ខ្លួនចំពោះការកែតម្រង់ក្រមព្រឹក្សាសន្តិសុខប្រទេសកម្ពុជាប្រកាន់ទស្សនៈថាការបង្កើនភាពជាតំណាងរបស់ប្រទេសកម្ពុជាអភិវឌ្ឍដែលក្របដំណប់ ចំណាយធំបំផុតនៃប្រទេសជាសមាជិកគឺជាអธิភិបចំបងបំផុតសម្ដេចឌីជូហ៊ុនសែនបានសម្ដែងនៅកណ្ដីសង្គមដ៏មុតមមចំពោះការពង្រឹងពហុភាកីនិយមដែលមានអង្គការសហប្រជាជាតិជាស្នូលក្នុងការពង្រឹងសាមគ្គីភាពអន្តរជាតិដើម្បីឲ្យសហគមន៍អន្តរជាតិសម្ដែងបាននៅជ័យជំនះចំពោះវិបត្តិនៃជំងឺ Covid-19 និងការជំរុញសន្តិភាព ការអភិវឌ្ឍប្រកបដោយបាចីរាភិបនិងវិបលរាភិបរួមសម្រាប់យើងទាំងអស់គ្នាសំដានទីជោនាយករដ្ឋមន្ត្រីបានគូសបញ្ជាក់ថាពហុភៀកគីនិយមគឺជាក្តីសង្គមរបស់យើងហើយយើងសំឡឹងមើលទៅអង្គការសហប្រជាជាតិដែលជាពលលឺនៃក្តីសង្គមរបស់យើងអញ្ចឹងប្រិយមិត្តទាំងអស់គ្នានេះគឺជាការលើកលាវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីចាំបានមួយសាច់រឿងទៀតតេតងទៅនឹង ក្រោយអ្នកស្រីត្រីដាណាចុះអនុសារណៈពូមៅបានត្រឹមសាររូបមួយនេះហើយពូលពាកថាលោកអ្នកប្រកាសជាបានជារៀបរួចមកហើយថាកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2021អ្នកស្រីត្រីដាណាបានចុះអនុសារណៈសហការធ្វើជាដៃគូចំនួនលឺអាហារបំពន់សរាយសមុទ្រ NNP ជាមួយតារាចម្រៀងសុវិសានិងស្វាមីលោកថូមី ក៏ឡោមមកឲ្យតែមានកម្មវិធីបែបនេះមិនដ ਾਇ រំលងអកញាហਿੰងបញ្ញរិតហៅពូម៉ៅនោះឡើយតែតាំងពីពួកគេមានចំនួនជាមួយគ្នារួចមកពូម៉ៅគ្មានឱកាសបាទមួយនេះទៀតនោះទេបានត្រឹមតែចាយក្រម្លែកនៅអនុសាវរីយ៍ផ្អែមល្ហែមចាស់ចាស់ទលាប់សាងជាមួយគ្រូសាតែប៉ុណ្ណោះជាក់ស្ដែងក្រោយពីអ្នកស្រីត្រីដាណាបានចោះអនុសាសរណៈបាទជាមួយប្តីប្រពន្ធស្ថិតក្នុងរង្វង់សិល្បៈរួចមក ពូម៉ៅបានបាចែករំលែកបាសាសែកាលពីអំឡុងបាឆ្នាំ2018ឡើងវិញដោយសារនោះមានក្រុមសាថាតស៊ូបាព្យាយាមគង់បានសម្រេចពេលចែករំលែកសាអមដោយរូបថតបាកូនឡើងវិញនោះពូម៉ៅបានដាក់ខេបជិមថារូបភាពកម្រថ្ងៃសំផុតក្រុមហ៊ុនដាណាត្រីកម្ពុជាត្រេឌីងខូអលធីឌទថតជាមួយនឹងកូន B បានមួយគូ ដល់ឡាយកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2021ពុកម៉ៅបានចែករំលែកវីដេអូបាទកូនរបស់ខ្លួនធ្វើការវិការតាមតកតានៅក្នុងទូរទស្សន៍ហើយដាក់ខេបชั่นដល់កំសត់ថាបាទខេបชั่นហ្នឹងណាវីដេអូចាស់បាទប៉ាថតកូនឥឡូវប៉ាបានត្រឹមតែមើលរូបកូនតាមទូរស័ព្ទມັນបានថ្នាក់ថ្នមមើលថែកូនដូចមុនទេ គេកំពុងរងចាំមើលថាតើការតស៊ូរបស់ពູ່ម៉ៅក្នុងការជួបជុំគ្រូសាឡើងវិញនោះបានសម្រេចឬយ៉ាងណានោះព្រោះតាមរយៈសកម្មភាពនឹងការរៀបរាប់កន្លងមកឃើញថាពູ່ម៉ៅពិតជាសោកស្ដាយនៅកំហុសរបស់ខ្លួនខ្លាំងណាស់ហើយចង់ឲ្យពេលវេលាត្រឡប់ថយក្រោយដើម្បីមានឱកាសទៅមើលថែធ្នាក់ធ្នំប្រពន្ធគឺចៃដាណានឹងកូនដូចពីមុនគូបញ្ជាក់ផងដែរថាអង្គាហិងបញ្ញរត ហើយពូម៉ៅបានសម្រេចចិត្តបូជាព្រះសង្ឃនៅវត្តពូអណ្ដែតក្នុងទឹកដីខេត្តព្រៃវែងកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2021កន្លងទៅនេះហើយនៅថ្ងៃទី22ខែកញ្ញាពូម៉ៅក៏បានលាចាកសិក្ខាបទវិញនៅមុនមុននឹងសម្រេចចិត្តបូជាពូម៉ៅបានព្យាយាមម្ដងហើយម្ដងទៀតក្នុងការផ្សះផ្សាជាមួយភិយាដែរហាក់មិនទទួលបានផលតលតែសោះ ដោយហេតុនេះហើយមុតបុសលោកបងម៉ៅបានចេញនូវវីដេអូសំទោសជាសាធារណៈមួយដោយរៀបរាប់ថាដោយសារតែខ្លួនអស់ជម្រើសសូមប៣តែ Facebook Telegram ប្រព័ន្ធតំណងទាំងអស់ភាររងាររបស់លោកបានប្លុកចោលអស់ហើយដូច្នេះលោកគ្មានជម្រើសអ្វីក្រៅពីធ្វើវីដេអូនេះឲ្យឡើយដើម្បីបង្ខោះជួនភាររងារបានឃើញពុម្ភម៉ៅបានបញ្ជាក់ ថាកន្លងមកខ្លួននឹងភាររិយាបានឆ្លោះគ្នាពុតប្រកាសមែនរហូតឈានដល់ការដាក់ពាក្យបណ្ដឹងມັນឲ្យបានលោកនឹងចូលផ្ទះទៀតផងលោកថានេះមិនមែនជាការបាទសំដែងដើម្បីប្រយោជន៍ដោយការលើកឡើងមួយចំនួននោះឡើយគ្មានអ្នកណាយកកិត្តិយសគ្រូសាមកសំដែងនោះទេដោយបាទអស្ាការខឹងមួយឆាងឈានដល់ចំណុចនោះ ពុកម៉ៅបានបញ្ជាក់ទៀតថានេះក៏ជាវីដេអូមួយដែលលោកធ្វើការសំទុះជាសាធិរណៈក៏ដូចជាការសំទុះដល់ភារយារបស់លោកព្រួររយៈពេលកន្លងមកនេះលោករួននៅដើផ្ទះម្ដាយរបស់លោកដូច្នេះរយៈពេលរួននៅបាយគ្នានេះលោកបានកឹកឃើញពីចំណុចខ្វះខាតនិងកំហុសរបស់ខ្លួនលោកនឹងធ្វើការកែប្រែដើម្បីគ្រូសាស្ត្រភារយានឹងកូនពុកម៉ៅបានបន្ថែមទៀតថា លោកសូមធ្វើវីដេអូនេះដើម្បីសូមអភ័យទោសដល់ភរិយាដើម្បីឲ្យគាត់បានឃើញហើយដកពាក្យបណ្ដឹងពីតឡាកាឲ្យលោកបានចូលបាទផ្ទះវិញមើលថាប្រពន្ធនិងកូនដូចដើមពូម៉ៅបញ្ជាក់នៅចុងវីដេអូថាខ្លួនទៅប៊ូសមួយរយៈពេលដើម្បីយកធម៌មកដាក់ក្នុងខ្លួនរកអវ័យដែលស្ងប់បន្ទាប់មកលោកនឹងធ្វើអវ័យវៃដើម្បីគ្រួសាររបស់លោក បាន like នៅប្រេស៊ីលថ្ងៃទី22ខែកញ្ញាឆ្នាំ2021នេះតំព័រ Facebook ឈ្មោះពូម៉ៅបាទគេហៅថាតំព័រ Facebook ឈ្មោះបាទពូម៉ៅសឹកវិញហើយបងប្អូនបានបង្ហោះវីដេអូពូម៉ៅដែលបញ្ជាក់ថាពូម៉ៅសឹកវិញហើយបងប្អូនអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទសូម អឺចូលរូមបាទអខមមិនផងមិនដឹងថាត្រូវឬក៏មិនត្រូវយើងមិនដឹងទេបាទតកតងទៅនឹងអត្តប័ត្រព័ត៌មានក៏មាននៅប៉ុណ្ណាដែរជាចុងក្រោយ admin standard សូមជម្រាបលាបាទ